ពិតជាអស្ចារ្យពិតជារំភើបនឹងមហារង្វាន់ទូរស័ព្ទដៃប្រចាំឆ្នាំមហាសំណាង2013ចូលរួមក្នុងកម្មវិធីផ្ញើសារឈ្នះរង្វាន់សរសេរអក្សរ MT ផ្ញើមកកាន់2402ពេលទទួលបានលេខ2017លោកអ្នកនឹងឈ្នះទូរស័ព្ទដៃ LG Optima 4X ភ្លាមលេខ2016ទូរស័ព្ទដៃ Nokia Lumia នឹងក្លាយជារបស់លោកអ្នកលេខ2015លោកអ្នកនឹងក្លាយជាម្ចាស់ទូរស័ព្ទដៃ Sony Xperia TX Samsung Galaxy Note 2កំពុងរងចាំលោកអ្នកពេលទទួលបានលេខ2014គំនិតរងចាំយូរលោកអ្នកនឹងឈ្នះទូរស័ព្ទដៃ iPhone 5ពេលលោកអ្នកទទួលបានលេខ2013សរសេរ MT ផ្ញើមកកាន់2402សម្រាប់អតិថិជន Smartphone iPhone Smart Mobile Beeline និង Hello សូមចូលរួមរីករាយជាមួយអតិថិជនឈ្នះរង្វាន់ក្នុងកម្មវិធីវគ្គមុនMobile Plus making your phone richer.